នៅពេលដែលបងប្អូនថតដោយប្រើកម្មតែដៃទៅទេអត់មានដងទប់លំនឹងឬក៏ជើងប្រកបណាប្លង់ទាំងអស់នោះចេញមកវាគឺបន្តិចទេអញ្ចឹងយើងមើលរបៀប stabilize ប្លង់របស់យើងទាំងអស់គ្នាជាមួយខ្ញុំបាទតោះបាទនេះគឺជាប្លង់ដែលខ្ញុំបានថតនៅផ្សារធំថ្មីរបស់យើងឃើញថាខ្ញុំប្រើដៃអត់ប្រើជើងកាមេរ៉ាប្រើ gimbal ទេវាលក្ខណៈគឺបន្តិចបាទអញ្ចឹងដើម្បីដោះស្រាយបញ្ហាហ្នឹងបងប្អូនចូលទៅក្នុងeffect នេះហើយបងប្អូនវាយពាក្យថា warp W A R P បាទនេះយើងឃើញ effect ឈ្មោះថា warp stabilizer បងប្អូនទិញយកមកដាក់មកបាទពេលហ្នឹង effect វានឹងធ្វើការ analyze ហើយនឹងធ្វើការ stabilize វីដេអូរបស់យើងបាទរួចជាស្រេចលឿនមែនតើបងប្អូន play មកគឺ smooth ជាងមុនបាទអត់អង្គើឆ្វេងស្ដាំទេគឺមក smooth តែម្ដងបាទហើយប្លង់នេះគឺយើងអត់ប៉ានពីលើចុះក្រោមទេគឺប្លង់ហ្នឹងអញ្ចឹងយើងបងប្អូនទាញយកមកដាក់មក effect ហ្នឹងបាទឃើញថានឹង style តែម្ដងបាទហើយបងប្អូនក៏អាចសេរីនៅក្នុងនឹងដែរបើសិនបងប្អូនចង់ឲ្យនឹងល្អមែនតើនៅក្នុង result នេះបងប្អូនយក no motion ពេលហ្នឹងគឺវានឹង stabilize ឲ្យនឹង fix អត់មាន move សម័យតែបន្តិចបាទប៉ុន្តែបើប្លង់យើងជាប្លង់ប៉ានទេយើងយក smooth motion ទៅដូចប្លង់ដំបូងនេះគឺយើងយក smooth motion នេះបាទហើយក្នុងហ្នឹងបើសិនជាវា stabilize មិនទាន់ល្អទេបងប្អូនក៏អាចចូលសេរីនៅក្នុង smoothness នេះយើងបន្ថែមឬបន្ថយនៃភាព smooth របស់វាបាទនៅក្នុងហ្នឹងក៏ដូរនៅ method នៃការ stabilize ដែរវាមាន4 option នៅក្នុងហ្នឹងបងប្អូនរើសមើលថាមួយណា smooth បានល្អជាងអញ្ចឹងបងប្អូនខ្លះពេលគាត់ដាក់ stabilize ទៅគឺវាអត់អាច stabilize បានដោយសារ clip បងប្អូនបានប្រើ speed ឧទាហរណ៍ថាបងប្អូនបានដាក់ speed វីដេអូបងប្អូនឲ្យយឺត 70% បាទឧទាហរណ៍អញ្ចឹងហើយពេលហ្នឹងបងប្អូនចង់ stabilize លើវាមួយថងទៀតគឺវាអត់ឲ្យទេឃើញថាបងប្អូនត្រូវ next clip ដែលបងប្អូនចង់ speed ហ្នឹងគឺ right click ហើយយកពាក្យថា next បាទបង្កើតជា sub clip មួយមកហើយបងប្អូនទាញ effect ហ្នឹងយកមកដាក់នៅលើ clip ហ្នឹងបាទអូខេអញ្ចឹងរួចជាស្រេចបងប្អូនមានបញ្ហាបងប្អូនធ្វើអញ្ចឹងរបៀបនៃការ stabilize ប្លង់មានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនា